ពាក្យដំបូងដែលយើងត្រូវរៀនជាមួយអ្នកគ្រូនៅថ្ងៃនេះគឺពាក្យរៃសូមអានជាមួយអ្នកគ្រូរៃម្ដងទៀតរៃសូមប្រកបរអីរៃម្ដងទៀតរអីរៃចាសូមអានជាមួយអ្នកគ្រូរាំម្ដងទៀតរាំចាសូមប្រកបរអមរាំម្ដងទៀតរអមរាំចាសូមអានជាមួយអ្នកគ្រូរទេម្ដងទៀតរទេចាសូមប្រកបរតអេតេរទេម្ដងទៀតរតអេតេរទេចាសូមអានជាមួយអ្នកគ្រូរងាម្ដងទៀតរងាចាសូមប្រកបរងអៀងារងាម្ដងទៀតរងអៀងារងាចាគិរីឥឡូវសូមអានម្ដងទៀតបងអូនគិរីចាសូមប្រកបជាមួយអ្នកគ្រូកអ៊ីគិរអ៊ីរីគិរីចាម្ដងទៀតកអ៊ីគិរអ៊ីរីគិរីចាសូមអានជាមួយអ្នកគ្រូរុំពេម្ដងទៀតរុំពេសូមប្រកបរអ៊ុំរុំពអេពេរុំពេចាម្ដងទៀតបងអូនរអ៊ុំរុំពអេពេរុំពេឥឡូវសូមអានពាក្យរណាជាមួយអ្នកគ្រូរណាម្ដងទៀតរណាចាសូមប្រកបរណអាណានិងរណារណាម្ដងទៀតរណអាណានិងរណារណា